រឿងក្រពើឈ្មោះអាធន់សម័យទីក្រុងតាំងនៅឧដុង្គនៅស្រុកសម្បូរខេត្តក្រចេះមានចៅអធិការវត្តមួយអង្គជាអ្នកប្រព្រឹត្តរៀននៅវិជ្ជាវេទមន្តអាគមហើយជាអ្នកចេះចិញ្ចឹមក្រពើផងឯចំណេះរបស់លោកគ្រូចៅអធិការដែលចិញ្ចឹមក្រពើនោះធ្វើឲ្យលោកមានឈ្មោះល្បីល្បាញណាស់ក៏ប៉ុន្តែចំណេះនោះបែរជាបណ្ដាលឲ្យមានសេចក្តីអន្តរាយដល់រូបលោកទៅវិញលោកគ្រូចាអធិការនោះចិញ្ចឹមក្រពើមួយទុកដូចជាសិស្សរបស់ខ្លួនក្រពើនោះនៅក្នុងទន្លេមេគង្គជាទន្លេដែលប្រកបដោយទឹកជ្រៅមានត្រីច្រើនលោកឲ្យឈ្មោះក្រពើនោះថាអាធន់ដោយលោកស្រឡាញ់ក្រពើនោះពេកលោកចូលចិត្តទៅគង់លើថ្មនៅមាត់ច្រាំងទន្លេស្រែកហៅអាធន់ឲ្យមកលេងសប្បាយជាមួយលោកអាធន់បានឮពុតដីកាលោកគ្រូចាអធិការកាលណាក៏ប្រញាប់មកថ្វាយបង្គំលេងកំសាន្តសប្បាយជាមួយលោកគ្រូវាកាលនោះហើយវាតាំងកិរិយាសុភាពនិងថឹងចំពោះភិក្ខុសង្ឃទាំងអស់និងអ្នកស្រុកទាំងអម្បាលម៉ានដែលនៅជិតខាងវាសម័យកាលមួយព្រះមហាក្សត្រទ្រង់គង់នៅក្រុងឧដុង្គទ្រង់មានព្រះរាជបុត្រីមួយព្រះអង្គទ្រង់ប្រឈួនជាខ្លាំងដោយព្រះអង្គស្រឡាញ់ព្រះរាជបុត្រីយ៉ាងខ្លាំងឥតឧបមាព្រះអង្គទ្រង់ផ្សឹកផ្សួលតក់ស្លុតជាពន្លឹកហើយទ្រង់បានជ្រើសរើសរកពេទ្យមកដែលពូកែមានឈ្មោះល្បីអស្ចារ្យមកព្យាបាលព្រះរាជបុត្រីព្រះអង្គក៏ប៉ុន្តែគ្មានគ្រូពេទ្យឯណាមួយអាចរំលែកទុកព្រះរាជបុត្រីបានឡើយហេតុនេះបានជាព្រះមហាក្សត្រទ្រង់ឲ្យនិមន្តចាអធិការវត្តសម្បូរដែលមានឈ្មោះពូកែល្បីជាងគ្រូពេទ្យឯទៀតមកព្យាបាលការធ្វើដំណើរតាមទន្លេមេគង្គដោយកប៉ាល់ពីស្រុកសម្បូរទៅឧដុង្គក្នុងសម័យឥឡូវនេះតែ2ថ្ងៃទេតែក្នុងសម័យទីក្រុងតាំងនៅឧដុង្គនោះគេធ្វើដំណើរដោយទូកជាយូរថ្ងៃព្រោះទន្លេនោះមុនពេលទៅដល់ក្រចេះមានទឹកហូរស្រួលល្អតែពីក្រចេះទៅត្រូវឆ្លងទឹកហូរគួចខ្លាំងនិងមានថ្មស្រួចដុះនៅក្នុងទឹកដោយអន្លើលោកគ្រូចាអធិការនិមន្តមកព្យាបាលព្រះរាជបុត្រីក៏បានស្រាកស្បើយជំងឺគ្រាន់បើតែព្រះមហាក្សត្រទ្រង់ពុំអនុញ្ញាតឲ្យលោកគ្រូចាអធិការវិលវិញភ្លាមទេទ្រង់ឲ្យលោករងចាំថែរក្សាជំងឺព្រះរាជបុត្រីត្រាតែជាស្រឡះមែនទេសិននិយាយអំពីអាធន់ដែលនៅស្រុកសម្បូរវាទន្ទឹងមើលផ្លូវលោកគ្រូរបស់វាជាយូរខែថ្ងៃពុំឃើញវិលមកវិញសោះវាកើតមានសេចក្តីស្រងោតស្រងាត់នឹករលឹកដល់លោកគ្រូវាជាអនេកថ្ងៃមួយវាព្រួយខ្លាំងពេកក៏ហែលចេញពីទីលំនៅវាទៅតាមដងទន្លេមេគង្គឆ្ពោះត្រង់ទៅតាមលោកគ្រូវានៅឧដុង្គវាធ្វើដំណើរពីស្រុកសម្បូរទៅដល់ឆ្លងគ្មានជួបប្រទះនឹងសត្រូវឬគ្មានអនរាយអ្វីដល់ខ្លួនវាសោះប៉ុន្តែលុះវាបានទៅដល់ភ្នំមួយឈ្មោះភ្នំសុពណ៌កាលីវាបានជួបនឹងក្រពើមួយជាក្រពើសាហាវក្លាហានឈ្លានពានណាស់ដោយក្រពើនោះក្រែវក្រោតនឹងអាធន់ដែលហែលកាប់ទីលំនៅវាក៏រករឿងរាលដាលឆ្លោះប៉ុន្តែដោយអាធន់មានភារកិច្ចរុះរាន់ចង់ជួបនឹងលោកគ្រូវាក៏ដោះដៃរត់អំពីក្រពើអំណាចនោះទៅតែវាតាំងចិត្តថាចាំថ្ងៃក្រោយសំអាញ់មករករឿងនឹងអដេរឆាននេះវិញអាធន់ទៅដល់កំពង់លួងគ្មាននរណាឃើញវាសោះវាខំប្រុងប្រៀបលាក់ខ្លួនពួនអាត្មាមិនឲ្យអ្នកស្រុកឃើញវាឡើយពីព្រោះវាយល់ថាបើអ្នកស្រុកឃើញវាមកតែគេភ័យផ្អើលរត់ចោលដីដៃទន្លេសាបអស់ហើយវាព្រួយបារម្ភក្រែងរកលោកគ្រូវាពុំឃើញដោយលោកគ្រូវាហើយនឹងវាខុសភេទគ្នាឆ្ងាយណាស់ទាំងការចិញ្ចឹមជីវិតក៏ខុសគ្នាប៉ុន្តែលុះវាចិញ្ចឹមគិតទៅវាតាំងចិត្តថាត្រូវអញលាក់ខ្លួនពួនអាត្មានៅក្នុងទឹកនេះសិនចុះដើម្បីនឹងឆ្លៀតឆ្លូបលោកមើលលោកគ្រូក្រែងលោកចុះមកកំសាន្តនៅក្បែរមាត់ច្រាំងតាមចំណាំរបស់លោកដូចកាលពីមុនមកមិនយូរប៉ុន្មានលោកគ្រូចាអធិការក៏និមន្តចុះទៅច្រាំងមាត់ទន្លេទៅនៅលើផែមួយឯអាធន់កាលបើលោកមើលឃើញគ្រូវាហើយវាក៏បណ្ដែតខ្លួនមកលើទឹកឲ្យគ្រូវាឃើញលោកចាអធិការក៏លេចឃើញវាហើយក៏ភ្លាត់មាត់ស្រែកថា
យីអាធុនចៅតាតេតានេះអាធុនមិនបង្អង់យូរក៏យកមាត់វាទៅបំបាក់ផែដែលលោកគ្រូគង់ឲ្យត្រកងលោកគ្រូវាដាក់លើក្នុងវានាំយកទៅដោយវានឹកថាទោះលោកគ្រូអញគ្មានប្រតិប្រាថ្នានឹងវិលទៅលំនៅវិញទេពេលនេះក៏ត្រូវតែអញនាំលោកទៅអោពុទ្ធអើយលោកគ្រូចាអធិការនោះលុះទៅដល់ស្រុកសម្បូរលោកក៏បាត់បង់ជីវិតពេលដែលអាធុននាំលោកគ្រូវាទៅពុំទាន់ដល់ភ្នំសុពកលីវាខំប្រឹងប្រយ័ត្នការពារគ្រូវាមិនឲ្យច្រមុជក្នុងទឹកសោះវាហែលនៅសាលើទឹកលុះទៅដល់ភ្នំសុពកលីវាជួបនឹងបច្ចាមិត្តវាដែលរករឿងប្រយុទ្ធជាមួយវាពីថ្ងៃមុនដោយពរនីមកហើយនោះដោយសេចក្តីគុំគួនប្រណាំងប្រជែងនៅដិតជាប់នៅក្នុងដួងចិត្តសត្វទាំងពីរពុំចេះអស់ពុំចេះហើយក៏នាំឲ្យកើតក្តីចំនួនឡើងជាថ្មីម្ដងទៀតសត្វទាំងពីរនោះក៏តាំងប្រយុទ្ធគ្នាក្នុងខណៈនោះភ្លាមមុននឹងប្រយុទ្ធគ្នាអាធុនគិតឃើញថាប្រសិនបើអញខំក្រពើនេះអញគេចចុះគេចឡើងក្រវីក្រវាត់ក្នុងទឹកសំជាលោកគ្រូអញធ្លាក់ពីលើខ្នងអញចុះទៅបាតទន្លេហើយបើដូច្នេះតើអញគិតយ៉ាងណានឹងរត់ភៀសខ្លួនកុំឆ្លោះនឹងអាកំណាចនេះឬដូចម្ដេចជីងចឹងគិតទៅអាធុនទៅមានគំនិតមួយថាទេគំនិតនេះខុសនោះទេបើធ្វើបែបនេះជាការនាំឲ្យបរាជ័យដល់វត្តសម្បូរពេកអញត្រូវតែប្រយុទ្ធច្បាំងនឹងអាចចង្រៃនេះឲ្យវាដឹងខ្លួនថាតែកាលណាអាណាមួយហ៊ានតតាំងនឹងក្រពើលោកគ្រូចៅអធិការវត្តសម្បូរហើយអានោះឯងមកជាអន្តរធានខ្លួនពំលែងឡើយហើយវាគិតឃើញយ៉ាងទៀតថាដូច្នេះអញត្រូវតែយកលោកគ្រូអញលាក់ទុកក្នុងពោះអញសិនអាធុនគិតដូច្នេះហើយក៏ហាមាត់លេបគ្រូវាលាក់ទៅក្នុងពោះវាបាត់ទៅលុះលាក់លោកគ្រូស្រេចហើយតើវាតយុទ្ធនឹងប្រចាំមិត្តរបស់វាមិនយូរប៉ុន្មានអាធុនមានជ័យជំនះឈ្នះក្រពើជាសត្រូវហើយអាធុនក៏ធ្វើដំណើរតទៅទៀតទាល់តែដល់ស្រុកសម្បូរបណ្ដាភិក្ខុសង្ឃក្នុងវត្តនោះវេលាដែលឃើញអាធុនទៅដល់ក៏នាំគ្នារត់មនីមកទទួលអាធុនក៏វាឡើងទៅលើគោកនៅចំកណ្ដាលភិក្ខុសង្ឃទាំងឡាយហើយក៏ខ្ជាក់លោកគ្រូវាចេញពីក្នុងពោះវាមកអោពុទ្ធអើយពេលនោះលោកគ្រូបាត់វិញ្ញាណคล้ายទៅជាខ្មោចសុទ្ធសាធឃើញអក្សរវិនិច្ឆ័យដូច្នេះហើយភិក្ខុសង្ឃគ្រប់អង្គស្រែកទ្រហោយំត្រហឹងអើងកងស្ដាយលោកគ្រូចាអធិការហើយក៏បន្ទោសទៅអាធុនថាឯងនេះអាក្រក់ណាស់ហ៊ានសម្លាប់លោកគ្រូឥតពិចារណាអាធុននឹកថាអោអញហើយអញស្មានថាពោះអញអាចលាក់លោកគ្រូអញឲ្យរួចពីសេចក្តីអនរាយបានឥឡូវនេះបែរត្រឡប់ទៅជាភ្នោសម្រាប់កប់លោកគ្រូអញវិញសោះអោកំណត់អ្វីក៏ថយថោកដល់ម្លេះអាធុននឹកទៅពេញហៅស្ដាយលោកគ្រូវាណាស់តែពុំដឹងធ្វើម្ដេចឲ្យលោកគ្រូមានជីវិតឡើងវិញវេលាគេរៀបបូជាសពលោកគ្រូចាអធិការអាធុនមានសេចក្តីអៀនខ្មាស់ខ្លាំងហើយនឹកថាអពមង្គលដែលនាំឲ្យលោកគ្រូអញដល់សេចក្តីវិនិច្ឆ័យយ៉ាងនេះមកពីហេតុអ្វីចិញ្ចឹងគិតយូរទៅវាសន្និដ្ឋានថាអញប្រកាសខុសពិតមែនហើយព្រោះអញបានសម្លាប់លោកគ្រូដោយខ្លួនអញប៉ុន្តែហេតុអ្វីបានជាអញលេបលោកគ្រូទៅក្នុងពោះអញនេះមកអំពីអញការពារសត្រូវនៅភ្នំសុពកលីក្នុងពេលដែលត្រឡប់ពីឧដុង្គវិញប៉ុន្តែយូរបន្តិចមកទៀតអាធុនគិតឃើញច្បាស់ថាសេចក្តីអនរាយដែលកាត់ឡើងអំបាលម៉ាននេះបណ្ដាលមកតែពីព្រះរាជបុត្រីបើសិនជាស្ដេចកុំត្រាស់បង្គាប់ឲ្យគេនិមន្តលោកគ្រូអញលោកពុំមានគ្រោះថ្នាក់ដល់មរណៈដូចនេះឡើយហេតុដែលបណ្ដាលឲ្យលោកគ្រូអញដល់មរណៈដោយសារតែព្រះរាជបុត្រីដូច្នេះព្រះរាជបុត្រីត្រូវតែមានទោសគិតហើយអាធុនក៏ចង់អាឃាតគំនុំគុំគួនប្រងសងសឹកនឹងព្រះរាជបុត្រីឲ្យដល់នៅសេចក្តីមរណៈហើយអាធុនក៏វាយពីលើគោកចុះទៅក្នុងទឹកទន្លេមេគង្គអោគូឲ្យស្ដាយវត្តសម្បូរណាស់អស់បានឃើញអាធុនទៀតហើយមុននឹងហែលទៅដល់ឧដុង្គអាធុនហែលសន្សឹមជាយូរថ្ងៃនៅក្នុងទន្លេមេគង្គ
ដល់ឧត្តមទៅវិឈប់សម្រាប់កាយបងអង្គមើលឱកាសល្អដើម្បីសងសឹកនឹងរាជបុត្រីមានថ្ងៃមួយវេលាដែលបុត្រីនោះបានជាសះស្បើយលហើយស្រួលព្រះអង្គហើយព្រះនាងចុះមកប្រសាទឹកទន្លេជាមួយនឹងបរិពាររបស់ព្រះនាងវេលាដែលព្រះនាងកំពុងកញ្ជ្រោកបោកបាចលេងសប្បាយសើចក្អាកក្អាយជាមួយនឹងព្រះរាជបរិពារនៅក្នុងទឹកស្រាប់តែក្រពើឈ្មោះអាធន់មកត្របាក់យកព្រះនាងទៅបាត់ទៅនិយាយពីព្រះមហាក្សត្រកាលបាទ្រង់ជ្រាបថាក្រពើបានត្របាក់លេព្រះរាជបុត្រីហើយក៏ទ្រង់ព្រះកន្សែងខ្សឹកខ្សួលអួលអាក់ជាខ្លាំងប៉ុនពេកទ្រង់ត្រាស់បង្គាប់ឲ្យរៀបចំទូកទៅតាមប្រហារជីវិតក្រពើនោះដើម្បីនឹងទៅប្រហារជីវិតអាធន់នោះគេត្រូវរៀបសំពៅរៀបទូកក្តារច្រវាចៅច្រើននៅទីបំផុតព្រះរាជាទ្រង់បញ្ជាឲ្យហោរាគុណគូមើលឲ្យដឹងថាក្រពើនោះនៅទីត្រង់ណាហើយរកឧបាយចាប់ឲ្យទាល់តែបានហោរាបានឲ្យធ្វើកន្ទងស្លឹកចេកមួយបញ្ចុះយ័ន្តអាគមគាថាក្នុងកន្ទងនោះហើយបណ្ដែតទៅលើទឹកកន្ទងនោះក៏អណ្ដែតទៅតាមដានអាធន់មុនដំបូងកន្ទងអណ្ដែតចេញពីឧដុង្គតម្រង់ទៅស្រុកសម្បូរហើយទៅសំចតក្នុងព្រែកមួយខណៈដែលកន្ទងសំចប់ត្រង់ណាគេដឹងថាកន្លែងនោះហើយដែលអាធន់លាក់ខ្លួនពូនអាត្មាវាលោកព្រះមហាក្សត្រទ្រង់បានជ្រាបលំនៅរបស់អាធន់ហើយទ្រង់ក៏ចាត់ឲ្យរៀបព្រួលនៅក្នុងទឹកដើម្បីនឹងឃាំងពាត់អាធន់កុំឲ្យវាហែលរួចទៅក្នុងទន្លេប៉ុន្តែចាត់ការពុំផ្ទាន់រហ័សពេលវេលាអាធន់ក៏ហែលរត់ពីកន្លែងនោះទៅក្រោយពេលដែលវាបានហែលបត់ចុះបត់ឡើងគ្រប់កន្លែងវាទៅដល់ស្រុកខោនហើយវាសំចតនៅទីនោះពី3ថ្ងៃទើបវាហែលចុះមកវិញឯកន្ទងក៏ចេះតែអណ្ដែតតាមជាដរាបមានទាំងនាវា2 3តាមកន្ទងនោះផងនៅទីបំផុតកន្ទងនោះចុះមកដល់ស្រុកឆ្លងអណ្ដែតចូលទៅក្នុងព្រែកឆ្លងសម័យនោះក្នុងពោះព្រែកមានច្រើនតែភក់ល្បាប់មាត់ព្រែកមានច្រើនតែកំពតព្រៃឈើអ្នកស្រុកសង់ផ្ទះតូចតាមជួរមាត់ព្រែកនោះក្នុងចន្លោះជលជាតិនិងកំពតព្រៃឈើទាំងនោះកាលដែលអាធន់វាបានទៅដល់កំពតព្រៃទាំងនោះវាសង្ឃឹមថាវាមុខជានឹងរួចអំពីគ្រោះធំហើយវាសំចតនៅទីនោះកំពតព្រៃទាំងនោះអាចបង្ខាំងមិនឲ្យទូកក្តារនានាចូលបានប៉ុន្តែកន្លែងនោះហើយដែលអាធន់បានសេចក្តីអន្តរាយជាទម្ងន់រហូតដល់ស្លាប់និយាយអំពីបណ្ដាជនដែលដេញតាមអាធន់កាលបើយើងដឹងថាវាសំណាក់អាស្រ័យនៅទីនោះហើយគេក៏នាំគ្នាទៅបញ្ជាន់មេមត់ដែលជារូបសំនឹងអ្នកតាចាស់ស្រុកនៅទីនោះដណ្ដឹងសួរបន់ស្រន់ឲ្យជួយចាប់អាធន់យកមកប្រហារជីវិតឲ្យបានបើបានដោយសេចក្តីប្រាថ្នាគេនឹងថ្វាយស្បែកក្រពើដល់មេមត់នោះពេលនោះអាធន់សំចតនៅកន្លែងមួយដែលហៅតាមសពថ្ងៃនេះថារូងឯពួកអ្នកដេញតាមអាធន់លុះបានឱកាសល្អក៏មុជទៅក្នុងទឹកចាប់ចងស្រាក់ខ្លួនវាទីដែលធ្វើការទាំងនោះនៅឃើញមានស្នាមដំណើររហូតដល់សពថ្ងៃដោយអាធន់មានទម្ងន់ច្រើនហាប់ពេកទើបគេយកខ្សែចងដងថ្លឹងយឹតយងធ្ពក់យកខ្លួនវាឡើងមកសម្លាប់លុះសម្លាប់អាធន់បានហើយគេយកស្បែកវាទៅថ្វាយមេមត់ដែលបានបន់ពីមុនមកកន្លែងដែលគេទុកដុំសាច់ក្រពើនោះជាប់ឈ្មោះថានាងក្រពើតមកប៉ុន្តែដោយដីនៅកន្លែងនោះវារាងដូចជាខ្នងសត្វលាគេត្រឡប់ជាហៅថាខ្នងក្រពើដែលជាកន្លែងធ្វើចំការកស៊ូនៅមេមត់សពថ្ងៃឈៀងខាងកាត់បន្តិចមកខាងស្នួលមានកន្លែងមួយឈ្មោះថាវាលហាលងៀតព្រោះជាកន្លែងដែលគេពន្លះសាច់អាធន់ប្រឡាក់អំបិលហាលថ្ងៃចំណែកព្រះសពព្រះរាជបុត្រីដែលរកឃើញក្នុងពួកអាធន់នោះព្រះរាជាទ្រង់ចាក់ការបូជាព្រះភ្លើងនៅស្រុកសម្បូរហើយទ្រង់បញ្ចុះព្រះធាតុក្នុងចាត់ដៃមួយនៅក្នុងវត្តសម្បូរនេះឯង